បងប្អូនអើយឆ្នេរស្អាតណាស់បងប្អូនអើយសាច់ឡើងសក្បុសហ្មងខ្សាច់ណាអញ្ចឹងអឺបងប្អូននឹងមកហួសទៅហួសនេះបងប្អូននៅខាងមកជួរស្ទឹងហាវបងប្អូនអញ្ចឹងអឺបើយើងវាយក្នុង Facebook វាក្បែរមួយបយយាយមីមកជួរខាងឆ្នេរតាបារាំងអញ្ចឹងណាបងប្អូនមើលខ្សាច់ខ្សាច់សក្បុសហ្មងណាហើយវែងវែងបងប្អូនវែងដើមមកហត់ដើមផុតផង យើងដើរពីចុងដល់នេះដើរហត់ផុតទេហើយនេះខ្ញុំសុំណែនាំកន្លែងមួយគាត់អត់មានឧបត្ថម្ភអីខ្ញុំទេអញ្ចឹងប៉ុន្តែកន្លែងគាត់ឃើញមានបាំងកាឡូមានកញ្ចុះមានអីហើយកន្លែងរៀបចំបានល្អស្អាតអញ្ចឹងណានេះកន្លែងឆ្នេរខ្សាច់ធម្មជាតិអញ្ចឹងនៅនិយាយទៅមកជួរហ្នឹងគឺឃើញកន្លែងគាត់រៀងគួរសមអញ្ចឹងណាបងប្អូនហ្នឹងហើយហើយខ្ញុំក្រុមខ្ញុំក៏បានស្នាក់នៅយប់មិញដែរអញ្ចឹងណា ហើយខាងក្រោយហ្នឹងមានបាំងកាឡូមានបន្ទប់ជួលសម្រាប់អញ្ចឹងណាបាទហើយខាងមុខមានកញ្ចុះមានឆ្នេរវែងឡាយហើយនៅស្អាតបងប្អូនគ្រាន់តែនៅនេះអត់សូវមានរបស់ញ៉ាំអញ្ចឹងបើបងប្អូនបានមកដាក់របស់ញ៉ាំឲ្យច្រើនច្រើនមកអញ្ចឹងណាអឺគ្រឿងទឹកគ្រឿងអីវាមិនខ្វះទេប៉ុន្តែពាក់ព័ន្ធជាមួយម្ហូបមឹកបកាអីដូចជាមានតែមួយកន្លែងនេះតែគេឆាលក់អញ្ចឹងណានៅក្បែរហ្នឹងដែរទេប៉ុន្តែគ្រាន់តែដូចនៅឆ្នេរអូត្រេសអីមានអ្នកអឺរែកលក់អាំងមឹកកំពងមឹកអីចឹងណាមឹកកំពងមឹកអីចឹងណាតែនៅនេះអត់ទេស្ងាត់ជ្រាបអត់មានអ្នកលក់ច្រើនទេប៉ុន្តែគឺកោះព្រហ្មចារអឺគឺឆ្នេរព្រហ្មចារីហ្មងបងប្អូនគឺនៅស្អាតស្អាតអឺអត់សូវសម្បូរសម្រាមទេដោយសារអត់សូវមានអ្នកមកអញ្ចឹងណាអញ្ចឹងអឺបងប្អូនអឺ អាចមកលេងបានហើយទឹករាក់ល្អទឹកទឹករាក់ក្មេងៗអាចលេងបានអញ្ចឹងណាប៉ុន្តែយើងទោះបីរាក់ប៉ុណ្ណាក៏យើងមើលវាមើលក្មេងឲ្យជាប់អញ្ចឹងណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូននាំគ្រួសារនាំសាច់ញាតិមកលេងសប្បាយបងប្អូនគឺខ្សាច់សស្អាតហើយអឺ OK អរគុណបងប្អូន។